លំហាត់កណនាតម្លៃខាងក្រោមបាទអញ្ចឹងយើងមើលយើងធ្វើម៉េចអញ្ចឹងលំហាត់បែបនេះគឺយើងត្រូវគិតក្នុងដង្កៀបមុនបន្ទាប់មកគិតប្រមាណវិធីគុណហើយប្រមាណវិធីដកគឺយើងគិតតាមក្រោយតោះឥឡូវយើងស្មើអានេះដកខាងមុខនេះគឺយើងសរសេរដដែលសិនដក 0.32 ដកតោះយើងគិតលេខនេះសិនដងជៀបយើងដាក់ដដែលសិនមកចឹងយើងមើលអានេះដកបូកនឹងអានេះដកនេះបូកនឹងក្នុងមុខកញ្ចក់នេះបូកនឹងដកអញ្ចឹងដកបូកឲ្យដកចេញដកប៉ុន្តែតម្លៃរបស់វាគឺយើងត្រូវបូកចូលគ្នាអញ្ចឹងចេញដកហើយយក2001នេះបូកជាមួយនឹង1999យើងបូកមក0តាទុក1 0តាទុក1 2 2អញ្ចឹងយើងបានហើយ2200បាទបិទដង្កៀបមកវិញមកគុណគុណអានេះគុណនេះដកដែរដាក់ដដែលសិនមក 0.005 យើងមើលតទៀតចឹងអានេះប្រមាណវិធីដកអានេះប្រមាណវិធីគុណអញ្ចឹងគឺយើងត្រូវធ្វើគុណមុនបាទគឺយកអាលេខក្នុងដង្កៀបនេះមកគុណនឹងលេខក្នុងវងកញ្ចក់នេះអញ្ចឹងយើងមើលអានេះមានដកអានេះមានដកអញ្ចឹងដកគុណនឹងដកគឺបូកតោះណាបន្ទាប់មកយើងយកតម្លៃលេខទាំងពីរគុណបញ្ចូលគ្នាតោះយើងសរសេរសិនស្មើដក 0.32 អាដកខាងក្រៅនេះគឺយើងអត់ទាន់គិតទេមិញគឺយើងដាក់មកដដែលដកអានេះដកគុណនឹងដកអានេះគឺបានបូកតោះណាគឺបានបូក2200គុណឲ្យ 0.005 យើងយកតែ5ទៅគុណទៅបានអា0នេះមិនគុណនេះ5 0ដង0 5 0ដង0 5 2ដង10សេ0ត្រាទុក1 5 2ដង10 10បូក1 11បាទអានេះយើងរាប់មកនេះយើងរាប់មកប៉ុន្មាន1 2 3 1 2 3នេះយើងចុចប៉ុណ្នេះចា0ខាងក្រោយយើងមិនយកមកក៏បានដែរបាទអញ្ចឹងអានេះមិញដកគុណឲ្យដកបានបូកបូកបើប៉ះសញ្ញាដកខាងក្រៅគឺបានអីបានដកដដែលបាទអញ្ចឹងយើងបានហើយនេះ11បាទ11យើងយកចុច00មកទេតោះអញ្ចឹងស្មើដកជាមួយនឹងដកអានេះគឺសញ្ញាដកដូចគ្នាគឺវាចេញសញ្ញាដកប៉ុន្តែតម្លៃរបស់វាគឺយើងបូកបញ្ចូលគ្នាយើងយក11បូកឲ្យ 0.32 យើងរៀបខ្ទង់ឲ្យត្រូវណា11គឺជាចំនួនគត់ហើយអានេះគឺជាចំនួនទសភាគអញ្ចឹងយើងរៀបខ្ទង់ឲ្យត្រូវនេះផ្នែកគត់ឲ្យត្រូវផ្នែកគត់អញ្ចឹងយើងចុចមកថែម02យ៉ែតោះណាបាទយើងបូកមក2 3 1 1បាទចុចចឹងស្មើ 11.30 32